បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលជា fan របស់ Cambodia Collection បាទសូមស្វាគមន៍ការចូលមកកាន់វីដេអូមួយនេះបាទនេះនៅកន្លែងកាប់ដីបាទនៅកន្លែងក្រុមការងារតែធ្វើការដឹកដីឥឡូវយើងឃើញឡានមកគ្រឿងទៀតហើយឡានមកពីគ្រឿងណាគ្រឿងហ្នឹងគឺមកយក Excavator មួយបាទយ៉ាឥឡូវខ្ញុំមកចូលមកហើយកង់12បាទហើយមួយទៀតគឺហើយជាមកយកយកទៅធ្វើការនៅកន្លែងណាមួយហ៎អូខេឥឡូវឡានមកហើយសុំហើយយ៉ានេះខ្ញុំឈរនៅលើទួលបងប្អូនឈរនៅលើទួលហើយមករកកន្លែងប្រឡប់មួយអូខេសង្ឃឹមថាបងប្អូនជួយ like វីដេអូអ្នកមួយបងប្អូនយ៉ាឥឡូវឡានកំពុងតែបត់ចូលហើយមកយក Excavator មកយកតាមហ្នឹងមកយកមកវីដេអូខ្ញុំច្បាស់ទេបងប្អូនបើសិនជាច្បាស់បងប្អូនជួយឲ្យមេដៃមកហើយជួយខមមិនជួយឲ្យជាមតិយោបល់បាទឥឡូវឡានចូលមកដល់ហើយឡប់ក្រុងនេះភូមិគេនៅខាងនោះអូខេឥឡូវឡានមកហើយបងប្អូនហើយចូលទៅហើយហើយអីខាងនោះទៅខាងនោះគឺអត់នៅទេនៅតែខាងនេះទេអញ្ចឹងថាអូខេអានោះឡាអាយ៉ាចូលហើយបងប្អូនខ្ញុំថតពីលើហើយបងប្អូនបានឃើញថាឡង់ណាឡង់ថតណាយ៉ាឆ្ងាយតិចបងប្អូនឆ្ងាយចេះស្រួលបងប្អូនស្រួលហើយខ្លងឡានឆ្ងាយទៅអត់ខ្លងឡានទេនៅលើទួលចាប់កាមេរ៉ាចាប់បានឥឡូវឡានមកមួយទៀតហើយExcavator នេះឡើងបាទឡើង Excavator នេះឡើងយ៉ាអូខេអត់ដល់ហើយហើយយើងទៅមើលតឡើងស្បកកង់ទៅយក Excavator នេះទៅ
ទៀតហើយយ៉ាយ៉ាឥឡូវអានោះមកមួយទៀតហើយខ្ញុំចាំថតចាំអានេះចេញទៅសិនព្រោះអានេះអានេះចេញទៅសិនថតនោះទៅយកដីនេះគឺដាក់យកទៅដាក់នៅកាឋានដោយសារតែការកាយគឺការធ្វើអីនៅកាឋានឡើងទៅហើយធឺទីទៅហើយអានោះចុះមកនេះឡើងទៅយកទៅដាក់នៅកន្លែងអូខេដើម្បីទទួលបាននៅបន្តទៅវិញបន្ថែមទៀតសូមបងប្អូននឹងឃើញវីដេអូជាច្រើនទៀត